Ba số đây nhà tầng ạc nia ngày sum swa cùng một can channel hoặc nhóm ngày này đại nhóm bằng hai nhà tầng ạc nia PVT sa muối nằm bay bật website na muối nước nông Windows đọc muốiរបស់អ្នកតើគ្នាហើយវិធីសាស្ត្រនេះក៏អាចប្រើលើ Windows 10 Windows 8 Windows 7បានដែរអូខេអញ្ចឹងតោះយើងទៅធ្វើទាំងអស់គ្នាអញ្ចឹងដំណាក់កាលទី1នោះយើងចូលទៅកាន់ folder បាទ Explorer file Explorer ហ្នឹងហើយបន្ទាប់មកយើងចុចនៅលើសញ្ញាបាទ More នេះបើសិនជានៅលើ Windows 10 មានពាក្យថា option អញ្ចឹងយើងចុចលើវាទៅហើយបន្ទាប់មកចុច option បាទបន្តមកទៀតគឺកន្លែង view tab យើង scroll មកក្រោមមកយើងរកពាក្យhigh extension for known file type យើងដោះ tick វាចេញមកហើយបន្តមកទៀតយើង apply and okay ហ្នឹងមួយយើងបិទសិនទៅមួយទៀតយើងចូលទៅកាន់ file explorer ដែរបន្តមកទៀតយើងចូលទៅកាន់ this PC យើងត្រូវទៅមើល try Windows របស់យើងនៅក្នុង try ណាបាទ try Windows របស់យើងគឺក្នុង try C នេះបើសិនជា try Windows បងប្អូនអក្សរ try ផ្សេងយើងអាចរកផ្សេងទៅតែគឺ try Windows បាទចុចលើ try Windows ទៅបន្តមកទៀតយើងចូលទៅកាន់ Windows បន្តមកទៀតយើងស្វែងរកfolder មួយឈ្មោះថា system 32ចឹងយើងចុចអក្សរ A ស្វែងរកវាទៅនេះចូលទៅកាន់វាទៅបន្តមកទៀតយើងស្វែងរក folder មួយឈ្មោះថា driver នេះ driver ចូលទៅកាន់វាទៅបន្តមកទៀតយើងរក folder មួយឈ្មោះថា etc បាទនេះចុចទៅកាន់វាទៅហើយបន្តមកទៀតយើងរក file ឈ្មោះថា host បាទ file ឈ្មោះថា host អញ្ចឹងយើង right click លើវាយើងយក open with យើងជ្រើសរើសយក notepad ហើយអូខេបន្តមកទៀតកន្លែងដែលយើងត្រូវបិទ website នោះគឺកន្លែងនេះយើង enter វាមួយមកហើយយើងចុច tab វាមួយយើងវាយថា 127.0.0.1 យើង tab មួយទៀតមកយើងវាយថា www ឥឡូវយើងចង់បិទ website ណាមួយឧទាហរណ៍ខ្ញុំចង់បិទ Facebook អញ្ចឹងខ្ញុំចុចថា www.facebook.com មួយទៀត127.0.0.1 បិទមួយទៀតនោះគឺ fb.com ហ្នឹងគឺជា link របស់ Facebook ដូចគ្នា 27.0.0.1 ហើយយើងបិទមួយទៀតនោះគឺ m.facebook.com នេះគឺសម្រាប់ link របស់ Facebook សម្រាប់ប្រើលើទូរស័ព្ទដៃពេលបន្ទាប់ពីយើងធ្វើការបិទ website ដែលយើងចង់បិទគ្រប់ link ដែលយើងចង់បិទអស់រួចរាល់ហើយយើងចុច save វាបាទយើងចុច save បន្ទាប់មកទៀតវាមិនអាច save នៅកាន់ folder ហ្នឹងបានទេដោយសារតែ folder ហ្នឹងគឺជា folder system អញ្ចឹងវាជាប់ permission អញ្ចឹងយើង save វាទៅកាន់ desktop សិនបាទយើង save វាលើ desktop ហើយយើងដាក់ថា host អូខេហើយ save ហើយយើងបិទវាបន្តមកទៀតយើងចូលទៅកាន់ desktop នេះហើយយើង right click លើវាយើងយក rename បាទយើងយក rename បន្តមកទៀតយើងលុបកតុយ txt.txt ចេញបាទលុបចេញហើយ enter ហើយ yes ហើយយើង copy វាបើក្នុង Windows 11រៀង menu រៀងប្លែកតិចពី Windows 10 Windows 8យើងចូលកាន់ folder ហ្នឹងដដែលហើយយើង right click យើងយក path
refresh continue ok vậy rồiแล้วយើងចូលទៅតេស្តបើក website មើលតើវាដើរអត់យើងបើក browser មួយមកហើយខ្ញុំនឹងវាយថា facebook.com ចាំមើលវាដើរអត់អូខេអត់ដើរទេមានន័យថាវិធីសាស្ត្រយើងនេះការពារបានហើយឥឡូវមក link ទៀត ab.com ក៏អត់ដើរដែរ m.facebook.com ដើរទេអត់ដើរដូចគ្នាអូខេអញ្ចឹងមានន័យថា website ហ្នឹងគឺត្រូវបានបិទនៅលើកុំព្យូទ័រយើងហ្នឹងគឺប្រើប្រាស់ host ដើម្បីបិទវាអញ្ចឹងយើងអត់ប្រើកម្មវិធីអីផ្សេងមកជំនួយទេគឺប្រើតែ file នៅក្នុង Windows នឹងស្រាប់គឺបិទបានហើយអាហ្នឹងអូខេអញ្ចឹងវិធីសាស្ត្រហ្នឹងមានតែប៉ុណ្្នឹងទេហើយអរគុណចំពោះការតាមដានវីដេអូរបស់ខ្ញុំអរគុណច្រើន